ក្រសួងមហាផ្ទៃក្រុងបង្កើតនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាអ្នកនាំពាក្យក្រសួងមហាផ្ទៃបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានកាលពីព្រឹកមិញថាក្រសួងនេះក្រុងបង្កើតនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាក្នុងគោលដៅដើម្បីការពារចំពោះបទឧក្រិដ្ឋឆ្លងដែនការលួចបន្លំធ្វើការ ATM រួមទាំងការគំរាមនិងបរិហាកេរតាមរយៈបណ្ដាញសង្គម Facebook ផងដែរលោកឧត្តមសេនីយ៍ខៀវសុភ័ក្របានថ្លែងថាបន្ទាប់ពីទទួលបានអនុក្រឹត្យលេខ109ចុះថ្ងៃទី19ខែសីហាឆ្នាំ2015ដើម្បីឲ្យបង្កើតនាយកដ្ឋានថ្មីនេះក្រសួងមហាផ្ទៃបានរៀបចំក្បាលម៉ាស៊ីនសម្រាប់គ្រប់គ្រងរួចហើយលោកថាកន្លងមកយើងមិនបានបង្កើតនាយកដ្ឋានទេគឺមានត្រឹមតែការិយាល័យស៊ើបអង្កេតហើយការបង្កើតនាយកដ្ឋាននេះគឺឲ្យទាន់តាមសម័យរីកចម្រើននៃបច្ចេកវិទ្យាព័ត៌មានវិទ្យាហើយយើងឃើញថាកន្លងមកមានដូចជាការលួចលុយនៅក្នុងធនាគារនិងបន្លំពីធនាគារបើមិនបង្កើតនាយកដ្ឋាននេះទេវាអាចមានគ្រោះថ្នាក់ដល់ការរីកចម្រើនផ្នែកសេដ្ឋកិច្ចតួយ៉ាងដូចជាការហែកគេហទំព័រទៅលើប្រព័ន្ធប្រតិបត្តិការរបស់កុំព្យូទ័រជាដើមបើតាមអ្នកនាំពាក្យរូបនេះថានាយកដ្ឋានថ្មីនេះនឹងស្ថិតក្រោមការគ្រប់គ្រងផ្ទាល់របស់អគ្គស្នងការដ្ឋាននគរបាលជាតិបាទអានេះគេហៅថាករណីគេហៅថាចោរកម្មតាមប្រព័ន្ធអ៊ីនធឺណិតអញ្ចឹងទេអគ្គនាយកដ្ឋានបាទតាក់ទងទៅនឹងបទល្មើសបច្ចេកវិទ្យាចា៎បាទនឹងបង្កើតនៅពេលឆាប់ឆាប់នេះដោយក្រសួងមហាផ្ទៃដើម្បីមានវិធានការទៅលើករណីបទល្មើសជាច្រើនដែលជាករណីមួយយើងឃើញថានៅស្រុកគេគឺសម្បូរណាស់គឺពាក់ព័ន្ធទៅនឹងការហែកបាទការហែកហ្នឹងគឺចង់និយាយថាចូលទៅក្នុងគេហទំព័រដើម្បីដឹងអំពីទិន្នន័យដឹងពីអ្វីៗរបស់គេហទំព័រហ្នឹងហើយក៏ដូចជាធ្វើការកែប្រែឬក៏យ៉ាងម៉េចអាហ្នឹងគឺតាក់ទងទៅនឹងករណីហ្នឹងអញ្ចឹងក្រសួងមហាផ្ទៃក្រុងនៅបង្កើតអគ្គនាយកដ្ឋានមួយនេះដើម្បីទប់ស្កាត់ករណីនេះហើយនឹងករណី ATM បាទ ATM យើងក៏បារម្ភដែរយើងរងថ្ងៃយើងប្រើ ATM ក៏យើងមានការព្រួយបារម្ភចេះខ្លាចថាមានគេបន្លំគេដកគាត់យើងគេមានបន្លំយកថាវិការនេះក្នុងហ្នឹងណាព្រោះយើងអត់ច្បាស់អញ្ចឹងយើងក៏បារម្ភដែរអញ្ចឹងក្រសួងក្រុងបានកើតអំពីកិច្ចយុទ្ធសាស្ត្រនេះដើម្បីធ្វើការទប់ស្កាត់អំពីបញ្ហាទាំងនេះហើយអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook អីក៏អញ្ចឹងក៏ត្រូវមានការប្រុងប្រយ័ត្នព្រោះថាក្រសួងបានបង្កើតហើយតើតទៅនឹងបទល្មើសនេះ